ទី2គឺមេគុណនៃក្លរបស់មេគុណគឺមុនគេធ្វើមេគេសកម្មភាពទាំងឡាយត្រូវធ្វើមុនគេបើធ្វើមេគេមិនចេះធ្វើទេកុំធ្វើមេគេព្រោះមេជាកញ្ចក់គ្រូក៏ជាមេដែរមេណាគឺមេកូនសិស្សនោះឯងត្រូវធ្វើមុនគេកុំឲ្យប្រាប់គេធ្វើអាខ្លួនឯងមិនចេះធ្វើអញ្ចឹងមុនធ្វើមេគេត្រូវចេះឲ្យច្រើនជាងគេទើបធ្វើមេគេបានត្រូវធ្វើមុនគេខ្ញុំឧទាហរណ៍រឿងមួយដែលជោគជ័យនៅសាលាបឋមសន្តិខ្ញុំបង្ហាញវីដេអូមួយនៅសាលាវត្តបូដែលខ្ញុំគ្រប់គ្រងឲ្យមានការចូលរួមចង់ឲ្យសិស្សគ្រូមានតាបិតាសិស្សលោកមកបំពេញការងារដោយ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 ឲ្យទៀងទាត់ណាគោលការណ៍យើងប្រាប់ហើយប៉ិនធ្វើម៉េចមធ្យោបាយធ្វើម៉េចដើម្បីឲ្យឪពុកម្ដាយដើម្បីឲ្យគ្រូបង្រៀនមកមកមុនណាខ្ញុំណាខ្លាយទៅជាអ្នកតាចាំខ្លងទ្វារមក5ឡើង5កន្លះឡើងខ្ញុំមកដល់ខ្លងទ្វារបាត់សាលារៀនខ្ញុំចាំជម្រាបសួរជម្រាបសួរអ្នកគ្រូជម្រាបសួរបងអញ្ជើញបងអើអូនជម្រាបសួរកូនណាខ្ញុំអត់ខ្លាចខ្ញុំជម្រាបសួរគេរហូតឥឡូវស្រាប់តែព្រលឹមឡើងឃើញមេនៅចាំខ្លងទ្វារស្រេចលោកគ្រូគ្រូយឺតទៀតទេយឺតអត់ការផ្លាស់ប្ដូរផ្លាស់កំណត់មិនងាយទេពេលខ្លះណាតាំងពីកើតរហូតដល់ងាប់ទៅវិញអត់ប្ដូរទេពិបាកបង្រៀនបំផុតគឺការផ្លាស់ប្ដូរឥរិយាបថនេះឯងអាយឺតតែតែយឺតនោះពិបាកណាស់យើងអាចបង្រៀនរូបវិទ្យា40នាទីសិស្សយើងអាចចេះអាចចេះចេះកម្រិតណាខ្ញុំមិនដឹងទេ30នាក់អាចចេះអាខ្លះចេះ70%ទៅខ្លះ80%ទៅខ្លះ90%ទៅខ្លះ50%ទៅចេះប៉ុន្តែបើបង្រៀនឲ្យផ្លាស់ប្ដូរឥរិយាបថណាដែលមិនគឺដល់បរិយាសភាណាក៏មិនប្រកាសថាជាដែរពិបាកណាស់ការផ្លាស់ប្ដូរនៃឥរិយាបថការអប់រំឥរិយាបថពិបាកណាស់ការប្រែប្រែទម្លាប់នេះគឺមិនងាយទេប៉ុន្តែបើមុខវិជ្ជាផ្សេងផ្សេង physics ស៊ីមី mathematics អីរៀនតែចេះប៉ុន្តែចេះកម្រិតណាខ្ញុំមិនដឹងទេព្រោះតែតាមបុគ្គលិកលក្ខណៈរបស់បុគ្គលម្នាក់ម្នាក់ជឿអត់បើជឿទៀតដៃ3ពិបាកមេគុណត្រូវធ្វើអីមុនគេត្រូវបង្ហាញមុនគេដើម្បីតែធ្វើល្មិចធ្វើជាគំរូដើម្បីកុំឲ្យសិស្សចោលសម្រាមខ្ញុំជានាយកមុខសម្រាមជាពិសិដ្ឋនាមឲ្យចុងបងព្រោះកាលណាគេឃើញមុខខ្ញុំគេមើលជុំវិញខ្លួនគេតែមានសម្រាមអត់ឃើញមុខខ្ញុំគេនឹកដល់សម្រាមព្រោះតែខ្ញុំដើរទៅដល់ឃើញសម្រាមនឹងជើងកាត់គាត់របស់ផឹកកាហ្វេអីក៏ដឹកទៅនេះខ្ញុំដើរទៅដល់ខ្ញុំអត់ធ្វើនិយាយអីទេខ្ញុំទៅដល់រើសជើងកាត់ខ្ញុំយកទៅចោលក្នុងសម្រាមទៅយល់មុនគេយើងធ្វើបានទេយ៉ាងណាមិញដើម្បីយើងសិស្សឲ្យយើងល្អវាទោះតែយើងចង់ឲ្យសិស្សមករៀនទៀងទាត់វាទោះតែយើងមកទៀងទាត់ហើយគ្រូយើងព្រោះយើងជាមេកុំឲ្យកូនសិស្សមកដល់មុនណាគ្រូឯងទៅមកពើងពើងពីក្រោយនោះមិនអាចទេមិនជោគជ័យទេមេគុណនៃរបស់នៃត្រង់របស់មេគុណមានន័យថាម៉េចលេខគុណវាច្រើនជាងឧទាហរណ៍យើងម្នាក់ឯង10មានបន្ទុក10ត្រូវមើល10យើងគ្រប់គ្រងមនុស្ស10នាក់មានន័យថាយើងត្រូវមើល110មែនអត់ព្រោះម្នាក់ៗមាន10 10 10 10យើងគ្រប់គ្រងលើ10នាក់ពងយើងមួយទៀតមាន10 110មិនមែនមើល10ទេណាវាមានកិច្ចការអីដែលវាវាវាតែវាថាធ្វើកិច្ចការឲ្យច្រើនជាងបុគ្គលិកទើបខ្លាយជាមេគេប៉ុន្តែសួរយើងចេះអស់ទេយើងចេះមិនអស់ទេប៉ុន្តែយ៉ាងហោចណាស់ក៏យើងត្រូវដឹងវាមិនអាចជាជំនាញណាជំនាញគេមានប៉ុន្តែយើងដឹងណានេះបែបនេះបែបនេះយើងត្រូវដឹងតែចេះមុនគេ